ខ្ញុំពិតជាមានសេចក្តីសប្បាយរីករាយខ្លាំងមែនទែនដែលមានឱកាសសម្ដែងជាតួអង្គនៅក្នុងខ្សែភាពយន្តមួយនេះហើយអ្វីដែលកាន់តែរំភើបជាងនោះគឺឃើញខ្សែភាពយន្តយើងឈានចូលទៅដល់ខាងអន្តរជាតិដែលគេទទួលស្គាល់បានដឹងឮថាខ្មែរអាចធ្វើបានសម្រាប់ខ្ញុំផ្ទាល់ខ្ញុំពិតជាមានអារម្មណ៍សប្បាយចិត្តហើយមានកិត្តិយសមែនទែនដែលកម្មវិធីមហោស្រពភាពយន្តអន្តរជាតិលើកទី13នេះបានជ្រើសរើសយករឿងមេសតុមដែលជាស្នាដៃរបស់ក្រុមដំណើរខ្មែរនិងហាសិកាមេឌៀចូលមកបញ្ចាំងនៅក្នុងមហោស្រពនេះផ្ទាល់ចាហើយរឿងនេះគឺបានឆ្លុះបញ្ចាំងអំពីអនុស្សាវរីយ៍ដ៏អស្ចារ្យរបស់ខ្មែរយើងក្នុងទសវត្ស60និង70ដែលបានរំលេចទាំងកាយវិការការស្លៀកពាក់ការតុបតែងខ្លួននិងបែបបទផ្សេងៗជាច្រើនទៀតចាហើយខ្ញុំជឿជាក់ថារឿងនេះនឹងធ្វើឲ្យទស្សនិកជនមហាជនទាំងអស់ពេញចិត្តគាំទ្រក៏ដូចជាការឲ្យតម្លៃចាចាខ្ញុំមានអារម្មណ៍រំភើបនៅពេលដែលខ្ញុំបានដើរតួជាម្ដាយនៅក្នុងរឿងមេឃស្រទុំនេះក្នុងមួយជីវិតរបស់ខ្ញុំដែលអាយុប៉ុណ្ណេះហើយទឹកបានលេងកុនសម្ដែងត្រូវតួម្ដាយរបស់គេខ្ញុំមានមោទនភាពខ្ពស់ណាស់ហើយរអអ្វីនឹងនិយាយទៀតមិនបានទេនៅក្រៅពេលកម្ពុជាបានឯករាជ្យពេញបរិបូរនៅថ្ងៃទី9ខែវិច្ឆិកាវងតន្ត្រីយោធាភិរមក៏ចាប់ផ្ដើមកំណត់ផ្លែប្រៀបដូចជាបក្សីមីបំពេទូចិត្តខ្ញុំធ្វើកុន2នេះកុនមួយជាកុនឯកសារបាទកុនមួយទៀតជាកុនគេហៅថាមโนសញ្ចេតនាបណ្ឌិតបាទប៉ុន្តែទាំងអស់គ្នាដែលបានទស្សនាភាពយន្តក្រោយនេះប្រកបជាមានអីមួយប្លែកហ៎ប្លែកច្រើនប្រហែលជាមិនទាន់បានដែរទស្សនាភាពយន្តណាមានទម្រង់បែបហ្នឹងទេត្រូវទេចង់ជំរាបថាក្នុងការផលិតភាពយន្តខ្លីនេះ35នាទីខ្ញុំត្រូវចាយលុយធ្វើអ្វីថ្មីទាំងអស់ទី1សំលៀកបំពាក់តួគ្រឿងប្រើប្រាស់របស់តួហើយត្រូវមានការតុបតែងឆាកក៏ត្រូវចាយលុយហើយធំផុតនោះខ្ញុំចង់ធ្វើគំរូមួយព្រោះប្រទេសយើងជាប្រទេសមួយដែលមានអីគ្រប់គ្រាន់ហើយយើងកុំចម្លងភ្លេងរបស់គេទៀតកុននេះពីដើមដល់ចប់ខ្ញុំធ្វើភ្លេងថ្មីទាំងអស់តាំងពីសោនខ្លុយអីទាំងអស់ហ្នឹងគឺភ្លេងថ្មីពីដើមដល់ចប់បាទចម្រៀងដូចបានជំរាបពីខាងដើមមិញពីចប់មិញហ្នឹងគឺចម្រៀងដែលបាត់បង់ធ្វើឡើងវិញឥឡូវនេះជាចំណុចមួយដែលខ្ញុំចង់ជំរាបបងប្អូនថាទាំងអស់គ្នាឆ្លងស្ដាប់ចម្រៀងទស្សវត60ថ្ងៃមានរាប់ពាន់បាត់ប៉ុន្តែបាត់ក៏ប៉ុណ្្នឹងដែរ
អញ្ចឹងបទចម្រៀងដែលបាត់ហ្នឹងខ្ញុំមានគម្រោងនឹងធ្វើឡើងវិញជាបន្តបន្ទាប់ហើយការប្រគំភ្លេងរបស់ខ្ញុំជាលក្ខណៈអូខេស្ត្រាបាទជាការប្រគំដែលឧបករណ៍ពិតលាយភ្លេងម៉ាស៊ីនតិចតួចទេប៉ុន្តែដូចបយូឡុងដូចត្រំប៉ែតខ្លារ៉ាណែតអីទាំងអស់គឺយើងធ្វើអូរីជីណលបាទហើយជាការរំលឹកជាការឲ្យតម្លៃបាទទៅដល់សិល្បកររៀមច្បងផងខ្ញុំធ្វើកុននេះយកសាច់រឿងខ្លះរបស់អ្នកចម្រៀងទសវត្សរ៍ឆ្នាំ60ម្នាក់តែខ្ញុំសូមអត់និយាយថាជានរណាទេហើយខ្ញុំបានច្នៃធ្វើជាសាច់រឿងថ្មីគាត់ថាតពិតខ្លឹមសាររបស់គាត់គឺគាត់ចង់និយាយថាគាត់ជាអ្នកចម្រៀងហើយគាត់មានសង្សារហើយគាត់ស្រឡាញ់គ្នាតែម្ដាយឪពុកខាងប្រុសនោះគាត់អត់ឲ្យកូនប្រុសគាត់រៀបការជាមួយនឹងអ្នកចម្រៀងទេបើចង់រៀបការតើតលះបងអាជីពជាអ្នកចម្រៀងចោលគាត់រៀបការឲ្យគាត់អត់ប្រកាន់វណ្ណៈឯងតែគាត់ចង់ឲ្យឈប់លើវិស័យហ្នឹងបាទយើងមានភាកទៅទៀតហ្នឹងគឺខ្ញុំនិយាយអំពីរបបខ្មែរក្រហមម្ដងនិយាយពីជីវិតនៅក្នុងរបបខ្មែរក្រហមម្ដងរបស់អ្នកទាំងអស់គ្នាហ្នឹងតើអ្នកណាទៅណាមកណាខ្លះបាទមួយទៀតខ្ញុំចង់ជម្រាបថានេះជាការចាប់ផ្ដើមទេព្រោះខ្ញុំអត់ដែរបានធ្វើភាពយន្តបដិទ្ធឬក៏ភាពយន្តមនោសញ្ចេតនាទេនេះគឺជាការចាប់ផ្ដើមរបស់ខ្ញុំខ្ញុំចាប់ផ្ដើមបានក៏ដោយសារតែខ្ញុំមានក្រុមខ្ញុំទាំងអស់ទាំងអ្នកកាមេរ៉ាទាំងអ្នកនិពន្ធទាំងអ្នកតុបតែងអីទាំងអស់ដែលគាត់មូលដៃគ្នាធ្វើបាទហើយក៏បានតួហើយតួខ្លះយើងឃើញថាគាត់នៅសំដែងមិនទាន់ល្អព្រោះជាលើកទី1ទាំងអស់បាទលើកទី1ទាំងអស់ហើយខ្ញុំក៏មានការសរសើរតួស្រីរបស់ខ្ញុំនេះគឺនាងដូចថាលើកទី1ប៉ុន្តែលេងល្អខ្ញុំឃើញភ្នែកហើយមើលទៅការ៉ាតេគាត់ដូចតួកូនពីសង្គមអញ្ចឹងបាទឥឡូវសូមបង្ហាញខ្លួនតិចមើលចា៎បាទសូមបង្ហាញខ្លួនឥឡូវខ្ញុំសូមអញ្ជើញតួទាំងអស់ដែលបានលេងនៅក្នុងភាពយន្តនេះឡើងលើឆាកតែគាត់បានសម្ដែងនៅក្នុងភាពយន្តហ្នឹងបាទហើយគាត់អញ្ជើញមកពីខេត្តមកសម្ដែងទៀតក៏មិនអ្នករាជធានីទេបាទខ្ញុំសូមអរគុណណាស់ដែលបានផ្ដល់កិត្តិយសសម្ដែងក្នុងខ្សែភាពយន្តរបស់ខ្ញុំហើយក៏ខ្ញុំអរគុណដល់មហោស្រពភាពយន្តដែលមានចំណាប់អារម្មណ៍មកលើកុនខ្ញុំបានដាក់ចូលទៅក្នុងការបញ្ចាំងពិសេសនេះមិនមែនកើតឡើងតែខ្ញុំតែឯងទេកើតទេសូមជូនម្នាក់មួយជ
ជាជោគជ័យទាំងអស់គ្នាសូមជូនជោគជ័យទាំងអស់គ្នា